អូនឮថាមិននៅឥណ្ឌាបងប្អូនតែងតែគិតថាប្រទេសគេក៏ក្រិចបងប្អូនខ្ញុំមិននៅផ្ទាល់បងប្អូនខ្ញុំនៅភូមិភាគឦសាននៃប្រទេសឥណ្ឌាក្រុងហាឡាវ៉ានីឬក៏គេហៅថាខេត្តអ៊ូត្រាខណ្ឌបងប្អូនទេសភាពខែមករាដែលខ្ញុំថតបងប្អូនពេលព្រឹកឡើងគឺខ្ញុំឡើងមកស្រូបខ្យល់អាកាសញ៉ាំកាហ្វេនៅលើហ្នឹងបងប្អូនទស្សនវិជ្ជានៅម្ដុំផ្ទះខ្ញុំដែលខ្ញុំនៅផ្ទាល់ហ្មងបងប្អូនឥណ្ឌានេះបងប្អូនខ្ញុំត្រូវងើបម៉ោង6ធ្វើម្ហូបឲ្យកូនញ៉ាំអញ្ចឹងបងប្អូនយូជីនកូនខ្ញុំបងប្អូនកូនបើរៀនមត្តេយ្យនៅឥណ្ឌាឡើយបងប្អូនទៅបញ្ចូលបានប្រហែលជា2-3 ខែអញ្ចឹងណាបងប្អូនហើយសាលាគេនៅហ្នឹងគេចូលរៀនម៉ោង8 កន្លះរហូតដល់ម៉ោង2 10 កន្លះតម្រូវឲ្យយើងមាន lunch box ឲ្យគេដែរបងប្អូនដោយសារតកូនខ្ញុំអត់ចេះញ៉ាំបន្លែញ៉ាំផ្លែឈើដល់អញ្ចឹងខ្ញុំដាក់តែប៉ុណ្្នឹងអញ្ចឹងបងប្អូន Nutella ជាមួយនឹងនំប៉័ងពេលមុនទៅរៀនហ្នឹងកូនខ្ញុំញ៉ាំច្រើនដែរបងប្អូនខ្ញុំធ្វើ pancake ឲ្យគាត់ផងធ្វើ sausage ឲ្យគាត់ផងអញ្ចឹងណាបងប្អូនដែលមកពីសាលាគឺគាត់ញ៉ាំបានច្រើនហ្មងគាត់ថាដោយសារតែហួរខុសគ្នាបងប្អូននៅនេះអត់សូវមានរបស់ញ៉ាំច្រើនដូចយើងនៅខ្មែរកម្មភាពខ្ញុំនាំកូនទៅរៀនអញ្ចឹងបងប្អូនពេលព្រឹកឡើងគឺយើងចុះពីអាគារហ្នឹងទៅយើងមានតុកនៅចាំយើងស្រាច់ហ្មងបងប្អូនខ្ញុំទៅមកនៅឥណ្ឌាថ្មីៗដល់អញ្ចឹងខ្ញុំអត់ហ៊ានបើកឡានឬក៏បើកម៉ូតូទេក៏ខ្ញុំអត់ចង់យកកូនខ្ញុំដាក់តាមឡានក្រុងសាលាដែរព្រោះដោយសារគ្នាថ្មីដែរអញ្ចឹងណាជួលតុកជាខែដាក់ខែជូនកូនទៅរៀនហ្មងតើភាពពេលអូនឡើងតុករាល់ថ្ងៃបងប្អូនឥណ្ឌានៅហ្នឹងគឺ friendly បងប្អូនគាត់ពាក្យច្រើនគឺគាត់មនុស្សល្អហ្មងបងប្អូនហើយគឺស្រឡាញ់ពួកយើងហ្មងតែពួកយើងនឹងរៀននិយាយភាសាឥណ្ឌាអញ្ចឹងណាហើយអូយ happy ណាស់ពេលបានទៅរៀនណាបងប្អូនតែតិចម៉ូតូហ្នឹងបងប្អូនខ្ញុំសំណោះកូនឲ្យតើ10 អង្សាទាំងម៉ែទាំងកូនញាក់មាត់កម្មភាពពេលទៅដល់សាលាបងប្អូនក្លាហានណាបងប្អូនចូលសាលាឥណ្ឌាថ្មីអត់មានយំមិនតិចទេបដូរសាលាឲ្យសម្របសម្រួលជាមួយនឹងបរិយាកាសដែលគាត់រស់នៅបានហ្មងបងប្អូនតែវិញបងប្អូនទៅផ្សារទៅទិញបន្លែបងប្អូននៅចិត្តផ្ទះឲ្យផ្សារអត់មានញ៉ៃដូចយើងបងប្អូនផ្សារគេស្អាតហើយគេលក់តាមផ្ទះតាមតូបអីចឹងហើយប្រភេទខ្លះអត់មានដូចយើងទេអត់សូវច្រើនទេបងប្អូនបន្លែស្ពៃខៀវអីស្ពៃបូកគោលអត់មានញ៉ាំដូចយើងទេគេញ៉ាំរបៀបរបស់ល្វីងគឺថោកហ្មងដូចស្ទ្រូប៊េរីនេះមកប្រអប់តែ70រូពីទេពេញប៉ោះវិញ1 គីឡូតែ30រូពីទេបងប្អូននិយាយទៅបន្លែគឺថោកខ្លាំងហ្មងរបស់ញ៉ាំគឺថោកមកផ្ទះវិញបងប្អូនខ្ញុំបានដុតនំប៉័ងឲ្យប្តីខ្ញុំដែរឥណ្ឌាមែនប៉ុន្តែខ្ញុំញ៉ាំម្ហូបខ្មែរញ៉ាំម្ហូបអឺរ៉ុបហើយក៏ញ៉ាំម្ហូបឥណ្ឌាដែរផ្ទះខ្ញុំគឺញ៉ាំចម្រុះហ្មងបងពេលតនេអញ្ចឹងពេលមុនខ្ញុំចូលគេអញ្ចឹងខ្ញុំធ្វើនំប៉័ងឲ្យគាត់ទុកចោលអញ្ចឹងពេលព្រឹកឡើងយើងដុតទៅបាននំប៉័ងញ៉ាំស្រស់ៗខ្លួនឯងហ្មងថានៅឥណ្ឌាបើអត់ធ្វើ breakfast ខ្លួនឯងអត់ដឹងឲ្យញ៉ាំអីទេបងប្អូនដោយសារតែឥណ្ឌាបបធរគេញ៉ាំខុសពីយើងឆ្ងាយហ្មងអាហារពេលព្រឹកឡើងគឺខ្ញុំធ្វើញ៉ាំរបៀបអឺរ៉ុបតិចមាន bacon ហើយ bacon ហ្នឹងគឺខ្ញុំកំងតាម app អញ្ចឹងបងប្អូនជាមួយនឹងសាច់ក្រកហ្នឹងធ្វើខ្លួនឯងអញ្ចឹងវាអត់អស់ច្រើនទេសូម្បីតែផ្សិតអីហ្នឹងកន្លះគីឡូត2000 លុយខ្មែរហ្នឹងសូម្បីពងមាន់ក៏ថោកដែរបងប្អូននិយាយទៅអាហារពេលព្រឹកគឺឆ្ងាញ់ហើយធ្វើបានរបៀបខ្លួនឯងងាយហ្មងបងប្អូនពេលថ្ងៃខ្ញុំធ្វើស៊ុបឲ្យកូនខ្ញុំនិយាយថាវាអត់ញ៉ាំបន្លែមែនប៉ុន្តែយើងលួចធ្វើស៊ុបទៅដាក់បន្លែនៅក្នុងនឹងយើងវាបានទឹកស៊ុបដែរអញ្ចឹងណាជាមីឧដុង្គឲ្យកូនអញ្ចឹងបងប្អូនខ្ញុំចូលចិត្តកែច្នៃអ្វីដែលជាខ្លួនឯងហើយយើងធ្វើឲ្យកូនយើងចេះញ៉ាំម្ហូបបានច្រើនមុខហ្មងបងប្អូនអញ្ចឹងទៅណាយើងអត់សូវព្រួយបារម្ភបងប្អូនរឿងម្ហូបអញ្ចឹងណាខ្ញុំពីអ្នកនឹងទ្រលាប់ឲ្យញ៉ាំបាយនៅផ្ទះញ៉ាំម្ហូបនៅផ្ទះច្រើនជាងទៅក្រៅទៅច្រើនមែនឲ្យស្គាល់ឲ្យដឹងរសជាតិប៉ុន្តែយើងនៅតែចូលចិត្តស្នាដៃម្ដាយធ្វើឲ្យអញ្ចឹងណាបងប្អូនកម្មភាពប្តីខ្ញុំទៅយកកូននៅសាលាបងប្អូនព្រោះហ្នឹងម៉ោង2 10 កន្លះបងហើយដល់ពេលចេញមកខ្ញុំមានស៊ុបមានអីគាត់ញ៉ាំស្រាច់អញ្ចឹងណាបងប្អូនស្រួលដែររួចមកពេលអត់សូវជាអស់ច្រើនទេនៅនេះហ៎បងប្អូនពេលដែលញ៉ាំហើយអញ្ចឹងទៅគាត់អាចទៅលេងជាមួយមិត្តភ័ក្តិគាត់នៅចិត្តផ្ទះហ្នឹងអញ្ចឹងណាបងប្អូនក្រុងនោះអត់សូវញ៉ៃច្រើនទេបងប្អូនអត់មានក្លឹបអត់មានកន្លែងផឹកស៊ីញ៉ៃណារបៀបថាស្ងប់សម្រាប់មនុស្សចាស់មិននៅគឺត្រូវមកខ្ញុំចូលចិត្តស្ងប់ស្ងាត់ដែរគឺខ្ញុំស្រឡាញ់កន្លែងហ្នឹងខ្ញុំឡើងមកហាត់ប្រាណយូហ្គាអញ្ចឹងហើយកូនខ្ញុំលេងបាល់អញ្ចឹងវាមានអារម្មណ៍ថាស្ងប់ហ៎បងប្អូនក្រោយខ្ញុំនឹងនាំបងទៅមើលហាងកាត់សក់ទាំងអស់គ្នាណាជួយ subscribe ម្នាក់មួយផងអរគុណច្រើនបាយបាយ